ណ៎សួស្ដីបងប្អូនអោកគ្នាបាទគឺសូមស្វាគមន៍ជាថ្មីសម្រាប់ការចូលមកកាន់វីដេអូរបស់ខ្ញុំមួយនេះថ្ងៃសម្រាប់វីដេអូនេះខ្ញុំនឹងធ្វើការបង្ហាញ់ទៅកាន់បងប្អូនអោកគ្នា បាទពីរបៀបនៃការបង្កើតក ਨੇ នៃនៃទានីគេមួយបាទដើម្បីទទួលបានទឹកប្រាក់ចំនួន5ដុល្លារថ្ងៃទៅពេលដែលយើងធ្វើការបង្កើតនៅក ਨੇ នៃនេះរួចរាល់គឺបងប្អូនអនគ្នានឹងទទួលបាន5ដុល្លារភ្លាមភ្លាមតែម្ដងហើយសម្រាប់ទឹកប្រាក់ចំនួន5ដុល្លារនេះបងប្អូនទាំងអស់គ្នាក៏អាចធ្វើការយកទៅបញ្ចូលនឹងការទូរស័ព្ទ បាទក៏អាចយកទៅទិញបាទនៅទំនឹងផ្សេងផ្សេងដែលបាទដែលជាដៃគូជាមួយនឹងធនាគារមួយនេះតែម្ដងមិនត្រឹមតែប៉ុណ្្នេះទេបងប្អូនងាក់គ្នាក៏អាចធ្វើការណែនាំទៅកាន់សមាជិកបាទឬក៏ណែនាំទៅកាន់បងប្អូនឬក៏មិត្តភក្តិផ្សេងផ្សេងគឺយើងនឹងទទួលបានទឹកប្រាក់បាទចំនួន2ដុល្លារម្ខាងទៀត បាទអញ្ចឹងវាល្អហើយវាអត់មានអីត្រូវវិបាកទេបាទហើយតែក្រ োন តែយើងណែនាំទៅកាន់បងប្អូនរបស់យើងដើម្បីទៅទួលបានទឹកប្រាក់បន្ថែមនេះ ណ៎អញ្ចឹងឥឡូវបងប្អូនគ្នាសម្រាប់បងប្អូនដែលចង់ធ្វើការបង្កើតនៅកណេន័យមួយនេះឲ្យទទួលបានជោគជ័យបងប្អូនងអស់គ្នាក៏អាចធ្វើការតាមដានទស្សនាវីដេអូមួយនេះឲ្យជាមួយនឹងខ្ញុំទាំងអស់គ្នាបានឲ្យខ្ញុំសូមបញ្ជាក់តិចសិនសម្រាប់បងប្អូនដែលចង់ធ្វើការបង្កើតកណេន័យនេះឲ្យបានណាណាបងប្អូនក៏ត្រូវតែមានអត្តសញ្ញាណប័ណ្ណឬជាប់ខ្លួនណែហើយសម្រាប់បងប្អូនដែលមិនទាន់មានអត្តសញ្ញាណប័ណ្ណទេ បងប្អូនងអស់គ្នាក៏អាចធ្វើការបង្កើតឲ្យបងប្អូនរបស់យើងបានក៏ពុកម្ដាយរបស់យើងក៏បានដែរណាយើងអាចធ្វើការបង្កើតឲ្យគាត់ទៅគឺយើងនឹងទទួលបាននេះហ្នឹងហើយតោះឥឡូវកុំឲ្យខាតពេលយូរសម្រាប់បងប្អូនដែលចង់ធ្វើការជួចឈ្មោះតាមរានជាមួយខ្ញុំបន្តទៀតបាទបាទតែឥឡូវសម្រាប់បងប្អូនដែលកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំមួយនេះបាទដើម្បីធ្វើការជួចឈ្មោះបានបងប្អូនងអស់គ្នាត្រូវក alé មកមើលត្រង់ចំណុចនេះ បាទហើយមានសញ្ញាព្រួយបាញ់ខាងក្រោមអញ្ចឹងយើងគ្រាន់តែចុចកន្លែងសញ្ញាព្រួយនឹងមកបាទបន្តពីបងប្អូនរបស់យើងគ្នាចុចទៅលើសញ្ញាព្រួយដែលខ្ញុំបានបង្ហាញប այ នឹងហើយបងប្អូនរបស់យើងគ្នានឹងចូលមកកាន់តម្រងបែបនេះអញ្ចឹងយើងគ្រាន់តែចុចបាទនៅកន្លែងនេះបាទដែលអាចតាម YouTube យើងអាប់ដេតទេណាអញ្ចឹងយើងគ្រាន់តែចុចលើពីតាមមកនៅខាងក្រោមបងប្អូនរបស់យើងគ្នានឹងឃើញ link នៅខាងក្រោមនៃវីដេអូនេះហើយអញ្ចឹងយើងគ្រាន់តែចុចទៅលើ link ដែលខ្ញុំបានដាក់នៅខាងក្រោមនៃវីដេអូនេះមកបាទឥឡូវយើងចុចទាំងអស់ បានឥឡូវបន្ទាប់ពីបងប្អូនរបស់យើងគ្នាចុចទៅលើ link របស់ខ្ញុំនៅខាងក្រោមនៃវីដេអូនេះហើយបងប្អូនរបស់យើងគ្នានឹងចូលមកកាន់តម្រងបែបនេះតែម្ដងហ្នឹងហើយអញ្ចឹងនៅតម្រងនេះបាទគឺជាតម្រងមួយដែលយើងត្រូវធ្វើការបំពេញនៅលេខទូរស័ព្ទដៃហើយយើងធ្វើការបំពេញនៅលេខកូដផ្ទင်းផ្ទាត់ហើយមួយទៀតហ្នឹងគឺយើងត្រូវធ្វើការបំពេញនៅលេខកូដបាទចំនួន6ខ្ទង់ដែលខាងធនធានគីនេះបានផ្ញើចូលទៅកាន់ អឺ missic របស់យើងតែម្ដងតោះឥឡូវខ្ញុំនឹងធ្វើការបង្ហាញបាទមួយដំណាក់កាលមួយដំណាក់កាលទៅកាន់បងប្អូនគ្នាតែម្ដងតោះឥឡូវខាងលើគឺយើងត្រូវធ្វើការបំពេញនៅលេខទូរស័ព្ទដែរអញ្ចឹងសម្រាប់លេខទូរស័ព្ទដែរគឺយើងមិនចាំបាច់ដាក់លេខ0ទេណាឧទាហរណ៍ថាលេខ097 ឬក៏98អញ្ចឹងយើងគ្រាន់តែដាក់97ឬក៏98ទៅបាទដែលសាតែនៅខាងដើមនៃកន្លែងនេះយើងដាក់លេខទូស័ព្ទនោះគឺវាមានលេខកូដតំបន់បាទនៅត្រង់ចំណុចនេះហើយតែលើបងប្អូនគ្នាគ្រាន់តែធ្វើការបំពេញនៅលេខទូស័ព្ទដែរនៅត្រង់ចំណុចនេះហើយខាងក្រៅគឺជាលេខកូដផ្ទင်းផ្ផ្ទនោះមានន័យថាយើងត្រូវបាទយកនេះលេខកូដនេះបាទគឺតួអក្សរទាំងអស់នេះយកមកបំពេញនៅត្រង់ចំណុចនេះធ្វើយ៉ាងណាគឺត្រូវតែបំពេញលេខបាទឬក៏តួអក្សរនេះឲ្យបានត្រឹមត្រូវ បាទសិនជាបងប្អូនគ្នាធ្វើការបំពេញមិនត្រឹមត្រូវទេគឺបងប្អូនរបស់យើងគ្នានឹងមិនធ្វើការចោះឈ្មោះទទួលបានចុះជ័យឡើយតោះឥឡូវខ្ញុំនឹងធ្វើការបំពេញដើម្បីបង្ហាញទៅកាន់បងប្អូនរបស់យើងគ្នាតែម្ដងបាទតោះឥឡូវខាងលើនេះគឺខ្ញុំបានធ្វើការបំពេញនៅលេខទូរស័ព្ទដៃរបស់ខ្ញុំរួចរាល់ហើយបាទហើយខាងក្រោមគឺជាអឺលេខកូដផ្ទင်းម្តនអញ្ចឹងខ្ញុំក៏បានធ្វើការបំពេញដែរអញ្ចឹងឥឡូវយើងយកលេខកូដហ្នឹងយកមកបំពេញបាទបន្ទាប់ពីយើងធ្វើការបំពេញអឺលេខកូដនេះបានត្រឹមត្រូវហើយ បាទបងប្អូនគ្នាក៏ត្រូវធ្វើការចុចបាទនៅត្រង់ចំណុចនេះ បាទយល់ព្រមទៅលើលក្ខខណ្ឌនៃធនីគីរបស់គេបាទគឺយើងត្រូវតែយល់ព្រមទៅលើលក្ខខណ្ឌរបស់គេអញ្ចឹងនៅត្រង់ចំណុចនេះយើងចុចឲ្យហើយក៏បានមិនទាន់ចុចក៏បានដែរណាមិនជាបញ្ហាទេអូសំខាន់នៅពេលដែលយើងធ្វើការបំពេញនៅលេខទូរស័ព្ទដៃឲ្យហើយលេខកូដទាំងផ្ទាំងផ្ដាត់នេះឲ្យគឺបងប្អូនអគ្នាត្រូវធ្វើការចុចទៅលើកន្លែងផ្ញើកូដនេះអញ្ចឹងយើងគ្រាន់តែចុចទៅលើពាក្យថាផ្ញើកូដនឹងមកបាទបន្ទាប់ពីយើងធ្វើការចុចទៅលើពាក្យថាផ្ញើកូដនឹងហើយប បាទគឺកេដាថាសັບផ្សេងអញ្ចឹងបន្ទាប់មកបន្ទាប់ពីវាលោតពាក្យថាសັບផ្សេងនឹងហើយហើយបងប្អូនគ្នាត្រូវកិលិញមួយនាទីនៅខាងក្រោមនេះបាទគឺវាមានរយៈពេល1នាទីណាអញ្ចឹង1នាទីនេះគឺយើងត្រូវធ្វើការយកលេខកូដដែលខាងធនាគារនេះផ្ញើចូលទៅកាន់បាទ message របស់យើងនឹងគឺយើងត្រូវយកមកបំពេញនៅក្នុងចំណុចនេះឲ្យតាន់ពេលវេលាបើមិនជាយើងធ្វើការបំពេញមិនតាន់ពេលវេលាទេ គឺបងប្អូនអោកនេះមិនអាចធ្វើការបំពេញលេខកូដនេះត្រឹមត្រូវទេដូច្នេះមិនន័យថាយើងត្រូវធ្វើការផ្ញើបាទម្ដងទៀតហើយយើងក៏ត្រូវធ្វើការបំពេញនៅបាទទូអក្សរបាទលេខកូដផ្ទင်းបត់នេះម្ដងទៀតដែរបាទតែឡើយបន្ទាប់ពីយើងឃើញមួយនាទីនេះហើយណាបន្ទាប់ពីយើងចុចទៅគឺយើងឃើញមួយនាទីនេះហើយយើងត្រូវចូលទៅកាន់មីសេសរបស់យើងអញ្ចឹងដើម្បីចូលទៅកាន់មីសេសរបស់យើងយើងចូលទៅកាន់ Home របស់យើងវិញគឺយើងត្រូវចូលមកកាន់ Home របស់យើងហើយបន្ទាប់មកយើងត្រូវមើលកន្លែងនេះ បាទគឺមេសេកហ្នឹងអញ្ចឹងខ្ញុំគិតថាទូសារបដៃមួយមួយគឺតែងតែមានហ្នឹងបាទគឺមេសេកហ្នឹងបាទអញ្ចឹងយើងគ្រាន់តែចុចទៅលើមេសេកហ្នឹងមកបាទបន្ទាប់មកយើងនឹងឃើញ SMS មួយដែលបានផ្ញើនៅលេខកូដនេះមកកាន់យើងនេះគឺជាលេខកូដបាទគឺ90827បាទលេខកូដ6ខ្ទង់នេះអញ្ចឹងយើងត្រូវយកលេខកូដចំនួន6ខ្ទង់នេះយកទៅបំពេញត្រង់ចំណុចមួយនេះឲ្យបានលឿនតិចតែឥឡូវបន្ទាប់ពីយើងធ្វើការមើលចាំហើយ យើងត្រូវចូលទៅកាន់បੈਂករបស់យើងវិញបាទនេះគឺយើងត្រូវចូលមកបੈਂកអញ្ចឹងបន្តមកយើងចូលលេខកូដមិញចូលមកបំពេញអញ្ចឹងសម្រាប់ញោមញោមបានធ្វើការបំពេញរួចរាល់អស់ហើយបាទគឺជាលេខកូដហ្នឹង6ខ្ទង់បន្ទាប់ពីយើងធ្វើការបំពេញបាននៅលេខកូដចំនួន6ខ្ទង់នេះបានត្រឹមត្រូវហើយបងប្អូនគ្នាគឺត្រូវចុចទៅលើពាក្យថាយល់ព្រមណាយើងចុចទៅលើពាក្យថាយល់ព្រមនេះមកបន្ទាប់ពីយើងយល់ព្រមបាទទៅលើលក្ខខណ្ឌរបស់គេហើយ បងប្អូនអោកគ្នាត្រូវចុចទៅលើពាក្យថាទទួលយកបាទកាអញ្ជើញណាអញ្ចឹងយើងគ្រាន់តែចុចទៅលើពាក្យនឹងមកបាទបន្ទាប់ពីយើងចុចទៅលើពាក្យមាញ់ហើយបងប្អូនអោកគ្នានឹងជោគជ័យបាទជោគជ័យក្នុងការចុះឈ្មោះមួយដំណាក់កាលហើយណាត្រង់ចំណុចនេះមិនតន់បង្ហាញថាបងប្អូនគ្នាចុះឈ្មោះទទួលបានជោគជ័យណេះហើយទេបាទគឺយើងត្រូវធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងអត្តសញ្ញាណប័ណ្ណរបស់យើងបន្តថែមទៀតហើយបងប្អូនគ្នាមិនចាំបាច់បារម្ភទេណា បើសិនតែវាគឺជាធនីកាអញ្ចឹងហីគឺយើងត្រូវធ្វើការបំពេញព័រមៀនឲ្យបានត្រឹមត្រូវដើម្បីសុវត្ថិភាពនៃការដាក់លួយរបស់យើងមិនសិនជាថ្ងៃណាមួយយើងចង់ធ្វើការដាក់លួយចូលទៅកាន់ធនីកាមួយនេះតោះឥឡូវកុំឲ្យខាតពេលយូរបន្ទាប់ពីបងប្អូនរបស់ខ្ញុំឃើញតម្រងបែបនេះហើយយើងត្រូវកレកមកមើលខាងក្រោមនេះ បាទឯងមានពាក្យថាបាទទាញយកកម្មវិធីអញ្ចឹងយើងគ្រាន់តែចុចទៅលើពាក្យថាទាញយកកម្មវិធីនឹងមកបន្ទាប់ពីយើងចុចទៅលើពាក្យថាទាញយកកម្មវិធីហើយយើងនឹងចូលមកកាន់តម្រងនៃការដំឡើងបាទអបែងនេះຕົកនៅក្នុងទូសារបដៃរបស់យើងតោះឥឡូវយើងគ្រាន់តែចុចទៅលើពាក្យថា install នឹងមកបាទយើងចូលពី install បន្ទាប់ពីយើងធ្វើការ install ពេញហើយបាទយើងនឹងឃើញតម្រងនេះ បាទគឺជាតម្រង open គឺជាតម្រងនៃការបើកបាទធានាគីនេះហើយតោះឥឡូវយើងចុចទៅលើពាក្យថា open នឹងមកអឺបន្ទាប់ពីយើងចុចទៅលើពាក្យថា open ហើយបងប្អូនអ xe នឹងចូលមកកានតម្រងនៃការបើកបាទនៃក្រុមហ៊ុនធានាគីនេះម្ដងទៀត ណាស់មិញហ្នឹងគឺយើងធ្វើការចុចឈ្មោះមួយដំណើរការហើយបាទនេះគឺជាតម្រងនៃដំណើរការទី2ហើយក៏ជាតម្រងនៃការបំពេញព័ត៌មានឲ្យបានច្បាស់លាស់ដែរហ្នឹងហើយអញ្ចឹងភាសាគឺមាន3បាទគឺមានភាសាអង់គ្លេសបាទភាសាខ្មែរឬក៏ភាសាចិនអញ្ចឹងបងប្អូនអត់គ្នាអាចត្រូវការរើសដល់ខ្លួនឯងនៅពេលដែលយើងរើសជាភាសាអង់គ្លេសគឺវានឹងលោតបាទពណ៌ខៀវជិះបើមិនជាយើងយកភាសាខ្មែរគឺវានឹងឃើញតម្រងបាទបែបនេះវិញ ភាសាខ្មែរអញ្ចឹងបន្ទាប់ពីយើងរើសភាសាដែលយើងចង់បានហើយគឺយើងក្លេកមកមើលខាងក្រោមវិញបាទគឺយើងមាន2 account បាទ account ទី1គឺដំណើរការជាមួយនឹងគណៈនៃធនាគារមួយនេះបាទអញ្ចឹងមានន័យថាខាងលើនេះគឺមានន័យថាសម្រាប់បងប្អូនដែលគាត់បានធ្វើការចោះឈ្មោះបាទជាមួយធនាគារនេះហើយគាត់បានធ្វើការផ្លាស់ប្ដូរនៅទូរស័ព្ទបាទអញ្ចឹងឯងគាត់អាចចុចទៅលើពាក្យថាដំណើរការជាមួយនឹងគណៈនៃធនាគារនេះមក គឺយើងធ្វើការបំពេញបាទព័ត៌មានតិចតួចទៅគឺយើងចូលទៅកាន់ធនាគារវិញហើយហើយสําหรับបងប្អូនដែលថ្មីថ្មីបាទដែលមិនទាន់បានធ្វើការចុះឈ្មោះទទួលបានជោគជ័យទេគឺយើងត្រូវគន្លេចមកមើលខាងក្រោមនេះបាទគឺគេតាថាបើកគណនីធនាគារបាទ print account ណាអញ្ចឹងយើងគ្រាន់តែចុចបាទទៅលើតម្រងនៃការបើកគណនីនឹងមកអឺបន្ទាប់មកយើងនឹងចូលមកកាន់តម្រងថ្មីបាទនេះគឺជាតម្រងមួយ បាទដែលយើងក្រនតែធ្វើការចុចទៅលើជំហានបន្ទាប់អញ្ចឹងយើងក្រនតែចុចទៅលើជំហានបន្ទាប់នេះមកបាទបន្តមកទៀតយើងធ្វើការបំពេញនៅលេខទូរស័ព្ទដែរម្ដងទៀតហើយសម្រាប់លេខទូរស័ព្ទໃດបងប្អូនផាច់ជាចាំខ្លួនឯងហើយបាទនៅពេលដែលយើងធ្វើការចុចឈ្មោះបាននៅជំហានទី1ហ្នឹងគឺយើងបានធ្វើការបំពេញនៅលេខទូរស័ព្ទដែរម្ដងហើយអញ្ចឹងមានន័យថាយើងត្រូវធ្វើការបំពេញលេខទូរស័ព្ទໃດដែលយើងបានធ្វើការ បបិញប៉ះនៅពីមុននេះបាទអញ្ចឹងមានន័យថាយើងធ្វើការបំពេញនៅលេខទូរស័ព្ទដៃដ៏ណដែលណាលេខទូរស័ព្ទដៃដែលយើងបានធ្វើការដាក់មុននេះបន្តិចតោះឥឡូវយើងធ្វើការបំពេញលេខទូរស័ព្ទដៃម្ដងទៀតមកបាទតែឥឡូវសម្រាប់ខ្ញុំខ្ញុំបានធ្វើការបំពេញនៅលេខទូរស័ព្ទដៃរួយរាល់ហើយបាទអញ្ចឹងបើសិនជាបងប្អូនខ្ញុំធ្វើការបំពេញរួយរាល់ដល់ខ្ញុំអញ្ចឹងយើងត្រូវគិតលេខមកមើលខាងក្រោមនេះបាទគឺគេដាក់ថាជំហានបន្ទាប់អញ្ចឹងយើងជួយទៅលើពាក្យថាជំហានបន្ទាប់នេះ បន្តតមកបាទខាងធន iegie នេះគឺគេនឹងធ្វើការផ្ញើនៅលេខកូដចំនួន6ខ្ទង់ទៀតបាទចូលទៅកាន់ SMS របស់យើងដូចមុនអញ្ចឹងណាវាអត់ខុសគ្នាទេនៅក្នុងច្រំរុចនេះបាទ trong ចំរុចនេះគឺវាមានរយៈពេល1នាទីដូចគ្នា1នាទីដូចគ្នាតោះឥឡូវយើងចូលទៅកាន់បាទ SMS របស់យើងវិញគឺមានន័យថាយើងចូលទៅតម្រុង home របស់យើងណាយើងគ្រាន់តែចុចកន្លែងនេះមកណាយើងកុំចុច back បងប្អូនគ្នា តែចុច back ហ្នឹងគឺប្រហែលឯងរបស់គឺយើងចុច home នេះមកនៅពេលដែលយើងចុច home ហ្នឹងគឺយើងនឹងចូលមកកាន់តម្រងណាអញ្ចឹងយើងគ្រាន់តែចូលទៅកាន់ mission របស់យើងម្ដងទៀតណាយើងចុចទៅលើ mission បន្ទាប់ពីយើងចុចទៅលើ mission ហើយយើងនឹងឃើញ SMS មួយទៀតហើយ SMS ហ្នឹងគឺជាលេខ code ថ្មីណាមិនមែនលេខ code មុនទេបាទនេះលេខ code ហ្នឹងគឺ761610 code ណានេះគឺជាលេខ code ថ្មីអញ្ចឹងយើងយកលេខ code ហ្នឹងយកទៅបំពេញ កលែងបាញ់តោះឥឡូវយើងចូលទៅបំពេញទាំងអស់គ្នាអឺនេះបងប្អូនគ្នាយើងចូលមកកាន់នេះវិញហ្នឹងហើយដោយសារតែមានបងប្អូនខ្លះហ្នឹងក៏នៅមិនតន់យល់ទេគាត់តែងតែបាក់បាទនៅពេលដែលគាត់ចុចបែកទៅគឺវាបាត់តែតម្រងហ្នឹងណាអញ្ចឹងដូចខ្ញុំបានបញ្ជាក់មកអញ្ចឹងយើងកុំចុចបែកគឺយើងចិតហូមនេះទៅគឺវាចូលទៅកាន់តម្រងហូមហីអញ្ចឹងបើសិនជាយើងចង់ចូលមកកាន់នេះវិញណាបាទធនីគីរបស់យើងវិញយើងគ្រាន់តែចុចកន្លែងនេះបាទយើងចុចកន្លែងនេះអញ្ចឹងទៅបាទយើងចុចទៅគឺវានឹង វាឃើញមកステップមកステップណាអញ្ចឹងយើងចូលទៅステップណាដែលយើងចង់ចូលទៅបាទតោះឥឡូវនៅពេលដែលយើងចូលមកកាន់ដំណរងទនីគាគឺជាដំណរងនៃការចោះឈ្មោះហើយយើងគ្រាន់តែធ្វើការដាក់លេខកូតចំនួន6ខ្ទង់មិនបាទឥឡូវខ្ញុំនឹងធ្វើការបំពេញលេខកូតចំនួន6ខ្ទង់នេះមិនចូលសិន បានបន្ទាប់ពីយើងមើលចូលនៅលេខកូដចំនួន6ខ្ទងហើយគឺយើងនឹងចូលមកកាន់តម្រងនេះតែម្ដងណាអឺបងប្អូនគ្នាអាចធ្វើការមើលបានបាទហើយបើសិនជាយើងមិនមើលទេយើងគ្រាន់តែចិតទៅខាងនេះបាទគឺខ្ញុំបានអាននឹងឲ្យចូលព្រមទៅលើលេខខណ្ឌទាំងអស់នេះអ៊ីចឹងឯងទានីគេនេះមួយនីមួយគឺយើងត្រូវធ្វើការយល់ព្រមបាទទៅលើលេខខណ្ឌរបស់គេណាដើម្បីជាសវត្ថិភាពនៃបੈਂករបស់យើងឬក៏ ជាសវត្តភាពនៃ account របស់យើងបាទអញ្ចឹងយើងគ្រាន់តែចុចកន្លែងនឹងមកបាទឥឡូវដូចខ្ញុំចុចអញ្ចឹងនៅពេលដែលខ្ញុំចុចហ្នឹងគឺវានឹងឃើញដិតមួយនៅត្រង់ចំណុចហ្នឹងតោះឥឡូវបន្ទាប់មកយើងគ្រាន់តែចុចទៅលើពាក្យថាជំហានបន្ទាប់ណាយើងចុចលើពាក្យជំហានបន្ទាប់បាទបន្ទាប់ពីយើងចុចទៅលើពាក្យថាជំហានបន្ទាប់ហើយយើងនឹងចូលមកកាន់តម្រងនេះវិញណាតម្រងវិញគឺជាតម្រងនៃការផ្ទៀងផ្ទាត់ជាមួយនឹងអត្តសញ្ញាណរបស់យើងបាទ អញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងបើសិនជាបងប្អូនរបស់គ្នាមិនទាន់មានអត្តសញ្ញាណប័ណ្ណទេបងប្អូនរបស់គ្នាក៏អាចធ្វើការបង្កើតបារកូចោះឈ្មោះជាមួយនឹងបੈਂកមួយនេះដោយប្រើអត្តសញ្ញាណប័ណ្ណរបស់ពុកម្តាយរបស់យើងបាទឬក៏បងរបស់យើងឬក៏មាត់ភ័ក្ររបស់យើងទៅបន្ទាប់មកយើងគ្រាន់តែចុចទៅលើពាក្យថាអូខេខ្ញុំរួចរាល់ហើយយើងគ្រាន់តែចុចទៅលើប៊ូតុងហ្នឹងមកអឺបន្ទាប់មកយើងនឹងចូលកាន់តម្រងនេះបាទហើយយើងគ្រាន់តែចុចបាទតម្រងខាងលើនេះ ហើយបន្តមកយើងនឹងចូលមកកាន់តម្រងនៃការថតនៃអតស្យាណបានរបស់យើងតែម្ដងណាអញ្ចឹងនៅត្រង់ចំណុចនេះបងប្អូនឡောက်គ្នាគ្រាន់តែធ្វើការដាក់នៅអតស្យាណបានរបស់យើងណាបែរខាងមុខណាណាបាទគ្រាន់តែបែរខាងមុខឡើងហើយយើងគ្រាន់តែចុចកន្លែងនេះអញ្ចឹងមានន័យថាកន្លែងនេះគឺយើងត្រូវធ្វើការថតនៅអតស្យាណបានរបស់យើងណា យើងថតតាស្ញានបានរបស់យើងហើយយើងដាក់បាយមកឡើងមកហើយយើងក្រាន់តែចុចកន្លែងនេះបាទចុចកន្លែងថតណាណាបាទដូចខ្ញុំអញ្ចឹងបាទគឺខ្ញុំបានធ្វើការថតតាស្ញានបានរបស់ខ្ញុំណាណាបាទអញ្ចឹងទៅពេលដែលយើងធ្វើការថតរុញរាល់វានឹងឃើញទម្រង់បែបនេះបាទហើយពពាត់តរូបរបស់យើងគឺឈប់នៅខាងក្រោមនេះតែម្ដងណាគឺយើងមិនចាំបាច់ធ្វើការបង្ពេញទៀតទេ បាទដសារតែនៅពេលដែលយើងថតហើយគឺទនីគេគឺនឹងចាប់តែម្ដងហ្នឹងហើយហើយបន្ទាប់ពីយើងធ្វើការថតរួចរាល់ហើយយើងគ្រាន់តែជិចលើពីថានយល់ព្រមបាទបន្ទាប់ណាយើងជិចលើហ្នឹងអឺបន្ទាប់មកនេះគឺជាចរន្តដែលសំខាន់តែម្ដងបាទគឺជាចរន្តមួយដែលយើងត្រូវធ្វើការថត អើជាមួយនឹងផ្ទៃមុខរបស់យើងហើយនៅត្រង់ចំណុចការថត់នៅផ្ទៃមុខនេះបាទឯងបងប្អូនខ្លះខ្ញុំគិតថាគឺវានឹងពិបាកបាទដោយសារតែគេធ្វើការផ្ទាំងផ្ដាត់មុខរបស់យើងជាមួយនឹងអត្តសញ្ញាណបានណាហ្នឹងហើយអញ្ចឹងយើងគ្រាន់តែចេះលើកថាអូខេបាទយើងចេះខាងក្រោមនេះមកដើម្បីផ្ទាំងផ្ដាត់ជាមួយនឹងផ្ទៃមុខរបស់យើងបាទឥឡូវនេះគឺជាការផ្ទាំងផ្ដាត់បាទនៅពេលដែលយើងចុចមកគឺយើងនឹងឃើញរង្វង់មួយអញ្ចឹងអញ្ចឹងយើងគ្រាន់តែធ្វើការដាក់នៅ អឺរូបដិតៗអញ្ចេះឲ្យចំមុខរបស់យើងមកណាយើងដាក់ឲ្យចំមុខរបស់យើងហើយពេលដែលយើងដាក់ឲ្យចំមុខរបស់យើងហ្នឹងយើងត្រូវក្រឡេកមើលទូអសរនៅខាងក្រោមនេះផងណាបាទគឺគេដាក់ថាសូមបាទ ngơi ក្បាលរបស់អ្នកឲ្យយឺតៗបាទគឺយើងត្រូវធ្វើការ ngơi មុខរបស់យើងឲ្យយឺតៗដើម្បីឲ្យធនាគារបាទខាងធនាគារគេធ្វើការ scan នៅផ្ទៃមុខរបស់យើងណាបាទអញ្ចឹងយើងធ្វើតាមគេហ្នឹងមកអឺបន្ទាប់មកគឺគេឲ្យយើងធ្វើការបាទ ngi បាងាកកបាលរបស់យើងមករៀងឆ្វេងគឺយើងងាកមករៀងយឺតៗតិចមកហើយនេះបងប្អូនគ្នាឃើញណាបាទគឺបន្ទាត់រៀងខៀវៗហ្នឹងគឺវានឹងដើរជានៅពេលដែលយើងធ្វើការផ្ទឹងផ្ទត់បានត្រឹមត្រូវហើយគឺវានឹងទទួលបានជោគជ័យឯងអញ្ចឹងនៅត្រង់ចំណុចនេះខ្ញុំគិតថាមានបងប្អូនខ្លះនឹងពិបាកក្នុងការផ្ទឹងផ្ទត់ជាមួយនឹងផ្ទៃមុខអញ្ចឹងហើយយើងត្រូវធ្វើយ៉ាងណា នៅទីតរបានត្រឹមត្រូវបើសិនទី1ມັນត្រូវទេយើងព្យាយាមម្ដងទៀតណាអញ្ចឹងយើងគ្រាន់តែធ្វើតាមគេមកបាទទូអសហ្នឹងបាទបន្ទាប់ពីយើងធ្វើការផ្ទឹងផ្ដាត់ជាមួយនឹងផ្ទៃមុខរបស់យើងរួចរាល់នេះយើងនឹងចូលមកកាន់តម្រងនេះបាទគឺជាតម្រងមួយនៃការធ្វើការបំពេញព័ត៌មានមួយចំនួនទៀតហើយក៏ជាកលែងដែលយើងត្រូវការជឿរឿលើ អរុពៃប័ណ្ណរបស់ធនាគារដែរអញ្ចឹងបើសិនជាយើងចង់រើសជាលុយខ្មែរយើងចិញ្ចមកកន្លែងនេះហើយបើសិនជាយើងចង់រើសជាប្រភេទលុយដុល្លារគឺយើងចិញ្ចមកកន្លែងនេះនេះយើងគ្រិអញ្ចឹងទាំងកប៉តទៅនៅត្រង់ចំណុចនេះយើងមិនចាំបាច់ធ្វើអីទៀតទេយើងរើសជាប្រភេទលុយដុល្លារតែម្ដងទៅណាហើយនៅត្រង់ចំណុចខាងលើនេះគឺវានឹងជាប់នៅកម្ពុជាបាទគឺជាប់នៅប្រទេសកម្ពុជារបស់យើងតែម្ដង អីបន្ទាប់ពីជាប់ហើយយើងក alé មកមើលខាងក្រោមនេះវិញបាទនេះគឺជាក្លោនទាំងប្រមាណដែលយើងត្រូវធ្វើការបំពេញអញ្ចឹងទីមួយគឺយើងត្រូវធ្វើការរើសនៅចំណូលរបស់យើងនៅពេលដែលយើងចុចទៅលើពាក្យថា បាទចំនួនប្រចាំខែហ្នឹងគាត់ជាដុល្លារហ្នឹងគឺវានឹងឲ្យយើងរើសហ៎អញ្ចឹងយើងធ្វើការរើសមកបាន100ដុល្លារ150ឬក៏2 300ហ្នឹងគឺយើងរើសទៅតាមប្រាក់ខែរបស់យើងទៅណាបើមិនជាបងប្អូនខ្លាចរោគมันបានរហូតដល់ប៉ុណ្ណាទេគឺយើងរើសតែ100ដុល្លារទៅគឺរួចរាល់ហើយបាទបាទអញ្ចឹងយើងចុចទៅលើហ្នឹងហើយយើងរើសរួចរាល់ទៅណាបន្ទាប់ពីយើងធ្វើការរើសនៅចំនួនរបស់យើងបាទរួចរាល់ហើយយើងត្រូវក alé មកមើលត្រង់ចំនួននេះ បាទគឺគេដាក់ថាខេត្តក្រុងបាទខេត្តក្រុងអញ្ចឹងយើងយករៀបដៃរបស់យើងចុចមកនៅត្រង់ចំណុចនេះនឹងយើងចុចកន្លែងនេះយើងចុចលើនឹងមកទៅពេលដែលយើងចុចហើយបងប្អូនអរគញនឹងឃើញតម្រងបែបនេះ បាទនេះគឺជាតម្រងនៃការផ្ការរឹសនៅខេត្តក្រុងរបស់យើងអញ្ចឹងយើងមើលបាទខាងលើនេះគឺគេដាក់ថាបន្ទាយមានជ័យបាទកណ្ដាលឬក៏តាកែវចឹងទៅណាអញ្ចឹងដោយសារតែស្រុកកំណើតរបស់ខ្ញុំគឺខ្ញុំនៅខេត្តកណ្ដាលអញ្ចឹងខ្ញុំនឹងធ្វើការរឹសបាទខេត្តកណ្ដាលអញ្ចឹងបងប្រងគ្នាគឺត្រូវធ្វើការ scroll វាឡើងមកណា scroll ឡើងមករឹសខេត្តរបស់យើងមកណាទៅពីយើងរឹសខេត្តកណ្ដាលហើយយើងគ្រាន់តែចុចទៅលឿនពីតាមបញ្ជា បាទយើងចិញ្ចៀនបាទបន្ទាប់ពីយើងចុចទៅលើបញ្ជាឲ្យបាទខែតរបស់យើងឬក៏ក្រងរបស់យើងគឺជាប់នៅក្នុងចំណុចនេះហើយបាទអ្វីដែលយើងត្រូវធ្វើបន្តគឺយើងក alé មកមើលខាងក្រៅបាទខាងក្រៅនេះគឺគេដាក់ថាស្រុកបាទអញ្ចឹងយើងចុចទៅលើស្រុកនឹងមកអឺបន្ទាប់ពីចុចទៅលើស្រុកហើយយើងនឹងចូលមកកាន់តម្រងនេះទៀតបាទនេះគឺជាតម្រងមួយនៃការជ្រើសរើសឲ្យហើយអីស្រុករបស់យើង យើងគួរតែដឹងហ្នឹងបាទនៅស្រុកណាស្រុកណាអ៊ីចឹងហ្នឹងណាបាទអ៊ីចឹងសម្រាប់ខ្ញុំគឺខ្ញុំនៅពេញយឺលើបាទសម្រាប់ពេញយឺគឺយើងត្រូវធ្វើការរើសនៅខាងក្រោមអ៊ីចឹងបើសិនជាយើងចុចមកមិនទាន់ឃើញស្រុករបស់យើងទេគឺយើងធ្វើការ scroll ឡើងលើឬក៏ scroll ពីលើចុចក្រោមណាពូកន្លែងហ្នឹងយើងអាច scroll ចុះឡើងបានណាអញ្ចឹងខ្ញុំរើសបាទនៅស្រុករបស់ខ្ញុំគឺស្រុកពេញយឺហើយបន្ទាប់ពីយើងធ្វើការរើសនៅស្រុកពេញយឺហើយយើងគ្រាន់តែចុចលើបេតាបញ្ជាក់ បាទបន្ទាប់ពីយើងចិច្ចទៅលើប្រថាបញ្ជាហើយបាទគឺពញាលឺគឺឈប់នៅក្នុងច្រំរុចនេះហើយហើយមួយទៀតបាទនៅក្នុងច្រំរុចនេះខ្ញុំមិនចាំបាច់ធ្វើការបង្ហាញទេដេសានតែនេតិវារៀបវែងដែរនៅកន្លែងនេះគឺយើងចិច្ចដដាលហើយយើងរឹសឃុំសង្កាត់របស់យើងមកណាដូចខ្ញុំអញ្ចឹងបាទកំពង់លួងគឺខ្ញុំរឹសនៅក្នុងកំពង់លួងនេះតែម្ដងយើងរឹសដូចគ្នាបាទរឹសដូចគ្នាហើយភូមិបាទសម្រាប់ភូមិខ្ញុំគាត់ថាបងប្អូនផាជាមិនពិបាកទេ អត់ទេថានៅភូមិណាបាទយើងត្រូវការបំពេញជាឈ្មោះភូមិរបស់យើងមកណា ហើយបើស្ិនជាបងប្អូនមិនចេះជាភាសាអង់គ្លេសទេគឺយើងអាចធ្វើការសាកល្បងបំពេញជាភូមិនោះគឺយើងដាក់អសខ្មែរមកណាបើស្ិនជាដាក់បានទេចាំយើងធ្វើការបកបមកខ្ញុំកថាបងប្អូនមិនដូចជាមិនពិបាកទេហើយបើស្ិនជាបងប្អូនអរគ្នាមិនចេះធ្វើការអឺបកបជាភាសាអង់គ្លេសទេអាចទុកការខមមិននៅខាងក្រោមនៃវីដេអូនេះខមមិនឈ្មោះភូមិមកខ្ញុំនឹងធ្វើការ associative <laughs> ភាសាអង់គ្លេសឲ្យបងប្អូនគ្នាយកទៅដាក់តែម្ដងណានេះករណីដែលបងប្អូនគ្នាមិនទាន់ចេះប្រើប្រាស់ទៅលើភាសាអង់គ្លេសឬក៏ភាសាឡាតាំងហ្នឹងហើយអញ្ចឹងខាងក្រៅនេះលេខផ្លូវផ្លេចភូមិនេះបងប្អូនដាក់ក៏បានមិនចាំបាច់ដាក់ក៏បានណាបើមិនមានលេខផ្លូវអាចដាក់ទៅហើយលេខផ្ទះនេះបើមិនជីអត់ទេគឺមិនចាំបាច់ដាក់ទេបន្ទាប់ពីយើងធ្វើការបំពេញព័ត៌មានខាងលើនេះរួចរាល់ឲ្យហើយ យើងគិតមកមើលខាងក្រោមបាទគឺយើងត្រូវធ្វើការចុចទៅលើពាក្យថាជំហានបន្ទាប់បាទយើងចុចទៅលើហ្នឹងបាទបន្ទាប់មកទៀតយើងនឹងចូលមកកាន់តម្រងនេះវិញណាតោះឥឡូវយើងគ្រាន់តែធ្វើការចុចទៅលើពាក្យថាអូខេបាទយើងចូលលើហ្នឹងបាទបន្ទាប់មកទៀតយើងនឹងចូលមកកាន់តម្រងនៃការធ្វើការបំពេញនៅ Username មានន័យថាយើងត្រូវធ្វើការបំពេញនៅឈ្មោះបាទឈ្មោះរបស់យើងបាទឈ្មោះហៅក្រៅណាប៉ុន្តែបើសិនជាអាចទេយើងដាក់ឈ្មោះបិទប្រកាសមកបិទបខ័ត្ររបស់យើងបាទទាំងឈ្មោះ អត់តកូនហើយនឹងឈ្មោះរបស់យើងសម្រាប់ខ្ញុំក្នុងការបង្កើតនៅគុំទនីគីនេះមួយៗខ្ញុំបានស៊ើបបរំពពាន់ទៅលើឈ្មោះរបស់ខ្ញុំទេបាទគឺខ្ញុំតែងតែដាក់ឈ្មោះពេញប្រកបបាទវាអត់មានអីត្រូវធ្វើឲ្យយើងមានបញ្ហាទេបាទដល់សានតាវាជាសវត្ថភាពតោះឥឡូវខ្ញុំនឹងធ្វើការបំពេញនៅឈ្មោះរបស់ខ្ញុំនេះទេសិនបាទតែឥឡូវសម្រាប់ខ្ញុំគឺខ្ញុំដាក់ឈ្មោះរបស់ខ្ញុំ អ៊ីចឹងខ្ញុំបានដាក់រួចរាល់ហើយខ្ញុំគិតថាបងប្អូនអោកគ្នាក៏ប្រហែលជាបានដាក់រួចរាល់ហើយបាទអញ្ចឹងបន្ទាប់ពីយើងធ្វើការដាក់នៅឈ្មោះរបស់យើងរួចហើយយើងគ្រាន់តែចុចទៅលើបេតថាជំហានបន្ទាប់យើងចលនឹងណាបាទបន្ទាប់មកទៀតយើងនឹងចូលមកកាន់តម្រងនៃការដាក់នៅលេខកូដបាទដែលជាសពន្ធភាពរបស់គណៈន័យរបស់យើងណាបាទគឺជាលេខកូដចំនួន6ខ្ទង់អញ្ចឹងលេខកូដនេះគឺជាលេខកូដមួយដែលមានសារៈសំខាន់អឺខ្ញុំសូមបញ្ជាក់ត្រង់ចំណុចនេះឡើងវិញបាទដើម្បីសាតែមានបងប្អូនខ្លះ NP ដែលធ្វើការដាក់នៅលេខកូដខ្លួនឯងហើយតែងតែផ្លេកបន្ទាប់ពីផ្លេកហើយតែងតែចូលខ្ញុំបាទថាតើយើងត្រូវធ្វើយ៉ាងណាអញ្ចឹងអ្នកដែលចាំបាទនៅ password នេះគឺមានតែបងប្អូនទេបាទมันអាចឲ្យពីណាគេចងចាំចំនួនយើងទេអញ្ចឹងលេខកូដចំនួន6ខ្ទង់ខ្ញុំគិតថាអាចមានអីត្រូវពិបាកទេណាអញ្ចឹងឥឡូវសម្រាប់ខ្ញុំខ្ញុំនឹងធ្វើការបំពេញអញ្ចឹងយើងគ្រាន់តែចុច ទៅលើអាកំពងៗហ្នឹងមកគឺវាឲ្យយើងធ្វើការបំពេញនៅលេខកូដនេះតោះឥឡូវខ្ញុំនឹងធ្វើការបំពេញសិនបាទឥឡូវបន្ទាប់ពីយើងធ្វើការបំពេញនៅលេខកូដចំនួន6ខ្ទង់ម្ដងហើយគឺគេឲ្យយើងធ្វើការបញ្ជាក់នៅលេខកូដដែលយើងបានដាក់មុនហ្នឹងម្ដងទៀតអញ្ចឹងមានន័យថាខាងមុនមុនបើសិនជាយើងដាក់1 2 3 4 5 6កន្លែងនេះក៏យើងត្រូវធ្វើការដាក់នៅលេខកូដ1 2 3 4 5 6ដែរ trong ban nay ta chung thua ka bom pei leik code ni 2 dong nung hai eng chang lae nyom nang thua ka bom pei leik code ni mdon te san ba bon to peu jeung thua ka bom pei neu leik code chnumon 6 ktong ni ruich roal hai bong bon rokhni nang khoeng tamrong ni ba eng chang jeung kran tae thua ka rong cham ban tek na ba lae bon to peu jeung thua ka rong cham ruich hai bong prokhni nang chou mok kan tamrong ni ba ni keu che tamrong nei kan chot chmuot totu ban chok chey hay ni keu che leik account robos jeung na keu che leik account robos jeung eng chang bon to peu jeung chot chmuot totu ban chok chey hay យើងក្រនតចិត្តទៅលេ៎ពះចាប់ដើមសេវាកម្មនៃធនីកាអញ្ចឹងយើងក្រនតចិត្តត្រង់ចំណុចណាស់បន្ទាប់មកយើងនឹងចូលមកកាន់តម្រងនៃការ scan បរិមាណដៃបើបសិនជាបងប្អូនចង់ធ្វើការ scan នៅបរិមាណដៃទេយើងក៏លើកមកមើលខាងលើនេះបានតែមានពាក្យថា script ឬក៏ពាក្យថារំលងណាហើយបើបសិនជាបងប្អូនចង់ធ្វើការ scan នៅបរិមាណដៃបងប្រុសខ្ញុំក្រនតចិត្តទៅលេ៎ពះថាបាទដំណើរការលើនេះអ២នេះគឺជាជំរឹះរបស់បងប្អូនងាក់គ្នាណា អាចចុចខាងលើឬក៏ចុចខាងក្រោមសម្រាប់ខ្ញុំខ្ញុំនឹងធ្វើការ scan នៅបរិមាណនេះអញ្ចឹងខ្ញុំចុចទៅលើភាថាបាទដំណើរការលើនេះបាទបន្ទាប់ទៅយើងធ្វើការ scan នៅបរិមាណដៃរបស់យើងរួចរាល់ហើយយើងនឹងចូលមកកាន់តម្រងនៃការបង្ហាញរបស់ទនីគាអញ្ចឹងយើងគ្រាន់តែចុចទៅលើភាបន្ទាប់ហើយយើងចុចតាមគេណាបាទហើយយើងចុចមកបាទយល់ព្រមទៀតមកបាទបន្ទាប់មកគឺយើងនឹងចូលមកកាន់ បាទកង់ធនាគាររបស់យើងអញ្ចឹងមែនថាតង់ជំនួយនេះគឺជោគជ័យ100%តែម្ដងជោគជ័យ100%តោះឥឡូវដេះសាតែនេះគឺជារូបភាពនេះខスクリーンសតទេអញ្ចឹងខ្ញុំនឹងចូលទៅកាន់ធនាគារដើម្បីបង្ហាញម្ដងទៀតសិនបាទឥឡូវគឺយើងទទួលបានជោគជ័យហើយនៅពេលដែលយើងធ្វើការចោះឈ្មោះហើយគឺយើងត្រូវធ្វើការរងចាំអឺសម្រាប់ធនាគារនេះគឺគេនឹងធ្វើការផ្ដាល់នៅបន្ទុកណាសម្រាប់បងប្អូនដែលធ្វើការចោះឈ្មោះថ្មីគឺទទួលបាន500បន្ទុក 500ពិន្ទុនេះគឺវាស្មើនឹង5ដុល្លារ100ពិន្ទុគឺស្មើនឹង1ដុល្លារថ្ងៃនេះដើម្បីមើលថាតើចំនួនពិន្ទុរបស់យើងនៅត្រង់ចំណុចណាគឺយើងត្រូវចុចកន្លែងនេះខាងក្រៅនេះគឺសញ្ញាបូកឲ្យគេដាក់ពាក្យថាបន្ថែមអញ្ចឹងយើងចុចទៅនឹងមកអឺត្រង់ចំណុចនេះលេសតែខ្ញុំត្រូវការ scan នៅម្រាមដៃអញ្ចឹងខ្ញុំសូមធ្វើការ scan ទៅទីសិនបាទបន្ទាប់ពីយើងធ្វើការ scan នៅម្រាមដៃឬក៏យើងធ្វើការបំពេញនៅលេខកូដរួចរាល់យើងកន្លែងមកមើលត្រង់ចំណុចនេះនេះ បាទបន្ទូរបស់យើងគឺនៅនេះបាទគឺរង្វាន់របស់តនីគីឲ្យណាបាទអញ្ចឹងយើងចុចទៅលើនឹងមកបាទម្តောមកគឺយើងនឹងឃើញបន្ទូរបស់យើងគឺនៅត្រង់ចំណុចនេះបាននេះគឺជាបន្ទូអញ្ចឹងនៅពេលដែលយើងចុចហើយ patch មកស្ទុះក្រោយគឺយើងនឹងទទួលបាន500បន្ទុកគឺស្មើនឹង5ដុល្លារហ្នឹងហើយអញ្ចឹងដល់ពេលដែលគេធ្វើការចុះឈ្មោះតាមយើងយើងនឹងទទួលបាននេះឃើញ200បន្ទុក200បន្ទុក200បន្ទុកគឺស្មើនឹង2ដុល្លារបាទគឺវាល្អមែនតែនសម្រាប់យើងឲ្យវាគឺជាកងតេនីគេមួយវយើងអត់មានអីត្រូវឲ្យយើងនឹងព្រួយបារម្ភអីទេហ្នឹងហើយអញ្ចឹងការបង្ហាញពីរបៀបនៃការចុះឈ្មោះខ្ញុំបានធ្វើការបង្ហាញរួចរាល់ហើយហើយនៅវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញថាតើ យើងត្រូវធ្វើការបញ្ចូលនៅកាតទូសັບដៃដោយរបៀបណាដោយប្រើនៅបន្ទុះនេះបាទអញ្ចឹងបងប្អូនគ្នានៅពេលដែលបងប្អូនទាំងអស់គ្នាចង់ដឹងបងប្អូនអាចធ្វើការរងចាំបាទនៅវីដេអូក្រោយខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការបញ្ចូលនៅកាតទូសັບដៃដោយប្រើបន្ទុះនេះបាទអញ្ចឹងដោយសារតែនីតិគឺច្រើនមែនទែនបាទអញ្ចឹងហើយវីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមប៉ុណ្្នេះតែម្ដងសម្រាប់ចងល់ផ្សេងៗអាចធ្វើការខមមិននៅខាងក្រោមនៃវីដេអូមួយនេះ បងចង់សម្រាប់វីដេអូនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ